បាទពុកម៉ែបងប្អូនការដ្ឋាននេះគឺយើងបកលសោអញ្ចាផ្ទះស្អែកការដ្ឋាននៅខាងសួងស្អាតណាស់ផ្ទះនេះអត់10 6 12បាទបន្ទប់គេង2និងបន្ទប់ទូភ្ញៀវបាទផ្ទះនេះគឺម៉ៅដាច់កាន់សោចូលនៅ32000ពុកម៉ែបងប្អូនណាបាទស្អាតណាស់កញ្ចក់រ៉ៃស៊ីនបាទទ្វារបំពាក់ដោយទ្វារសុវត្ថិភាពបាទស្អាតអែមស្នេហ៍តែមែនទែនអញ្ចឹងបងប្អូនចង់សាងសង់បាទអាចមកមើលដល់ទីតាំងបានណាពុកម៉ែបងប្អូន បាទនៅខាងសួងបាទនៅក្បងឃ្មុំហើយថ្ងៃនេះក៏ខ្ញុំមកបាទមើលការខុសត្រូវតិចតួចព្រោះឯការងារនេះដូចជាមិនពិបាកអីទេបងប្អូនដោយសារការងារយើងជាងសិតតែមានចំណេះជំនាញធំត្រូវបាទការ៉ូដោយការ៉ូឆ្នាំដោយឆ្នាំដបូលដោយដបូលបាទអញ្ចឹងយើងអត់លាយឡំការងារគ្នាទេបាទឥឡូវនាំអារម្មណ៍ពុកម៉ែបងប្អូនមើលខាងក្នុងផ្ទះនេះបាទ30000 2000មកដាច់កាន់សោជួននៅបាទទ្វារនេះក៏អត់ថែមលុយទេបាទ ផ្ទះនេះបន្ទប់គេង3អធិស្ឋានពុកម៉ែបងប្អូនណាបាទចាស់ផ្ទះក៏តរងវាយលុយក្រៅឯងបងប្អូនគាត់អ្នកធ្វើបាទក្រោស្អាតណាស់ពុកម៉ែបងប្អូនបាទក្រោពណ៌ផ្ទៃមេឃបាទនេះពាក់ព័ន្ធជាមួយនឹងបន្ទប់ទទួលភ្ញៀវគាត់យកជាអក្សរ L ណាពុកម៉ែបងប្អូនណាចូលមកអក្សរ L នេះហើយបន្ទាប់មកបាទបន្ទប់គេងទី1បាទបន្ទប់គេងមាន3មិញខ្ញុំអត់បានមើលពុកម៉ែបងប្អូនបន្ទប់ទឹកមានបន្ទប់ទឹកមាន2នេះកន្លែងនេះក៏មានបន្ទប់ទឹកដែរពុកម៉ែបងប្អូនណាកន្លែងនេះក៏មានបន្ទប់ទឹកមួយបាទណាបន្ទប់ទឹកនេះមួយបាទអញ្ចឹងបន្ទប់មេគ្រួសារគឺមានបន្ទប់ទឹកនៅក្នុងនឹងមួយបងប្អូនណាហើយបន្ទាប់មកយើងដើរចូលមកវាមានបន្ទប់សងខាងណាបន្ទប់នេះមួយទៀតបាទណាស្អាតណាស់ពុកម៉ែបងប្អូន ស្អែកមួយថ្ងៃទៀតគឺយើងបញ្ចប់ហ៎នៅតែនេះតុបគេងទី3នេះតុបវាតូចជាងគេបន្តិចពុកម៉ែបងប្អូនណាបាទហើយបន្ទាប់មកតុបទឹកនេះតុបទឹកហើយដល់មកនេះចាតែគាត់ធ្វើក្រៅឲ្យបងប្អូនបងប្រុសគាត់អ្នកធ្វើខ្លួនគាត់អញ្ចឹងណាបាទនេះឡើងតុបទូភ្ញៀវធំទលាយអញ្ចឹងអត់10អា32000នេះកាន់សោចូលនៅពុកម៉ែបងប្អូនណាតុបគេង3បាទអញ្ចឹងបងប្អូនដែលមានបំណងចង់សាងសង់អាចបាទមកមើលដល់ទីតាំងឬក៏អាចមើលតាមទូរស័ព្ទក៏បានដែរពុកម៉ែបងប្អូនខ្ញុំថតអស់ហើយបាទហើយតម្លៃអាចចរចាគ្នាតិចតួចបាទបើបងប្អូននៅចិត្តពេញដោយសារវាស្រួលអីវ៉ាន់នៅសួងឯវ៉ាន់ថ្លៃហ៎បាទយើងយកមកពេញដូចគ្នាហើយអញ្ចឹងបងប្អូនមើលខាងក្រោយខ្ញុំគឺស្អាតមែនទែនបាទហើយអញ្ចឹងបងប្អូនបាទចង់សាងសង់ផ្ទះកុំភ្លេចងាកមកមើលក្រុមជាងណនសីហាច្រើនណាស់កម្លាំងបាទ បាទឥឡូវផ្អាកពើហាបុកដល់វិឡាសិនដោយសារវានៅច្រើនបាទពើហានៅសល់បន្តិចឯងហើយអស់ហើយឥឡូវនៅវិឡាបុកវិឡាហើយទៀតអាពីពីរជាន់យើងទទួលប្រហែលជា30 40ផ្ទះដែរពីពីរជាន់ណាហើយបាទអាប្រភេទចេះចេះពុកម៉ែបងប្អូនរយអាកម្រងវិឡាអញ្ចឹងចេះរយផ្ទះអត់និយាយលេងទេរយផ្ទះបងប្អូនក៏ដឹងខ្ញុំស្រាប់ហើយបាទក៏ដឹងននសីហាស្រាប់ហើយននសីហាមានការដ្ឋានគ្រប់ខេត្តក្រុងនៅស្រុកខ្មែរមានចង់ទាំងអស់ដោយសារយើងរកស៊ីស្មោះត្រង់ពុកម៉ែបងប្អូនរកស៊ីមិនមិនមិនកັບកេង ធ្វើអីក៏យើងលើប្រឡងជូនគាត់ចឹងទៅគឺអាបងប្អូនគាត់រត់រមកយករកយើងហើយសេវាកម្មរបស់យើងណាពុកម៉ែបងប្អូនបាទអរគុណច្រើនបងប្អូនបាទបាទជំរាបសួរអ៊ំពូមីងបាទនៅក្នុងប្រព័ន្ធសង្គមបាទ TikTok និង Facebook ទាំងអស់ថ្ងៃនេះត្រូវថ្ងៃទី13ខែ5ឆ្នាំ2026ពុកម៉ែបងប្អូនបាទខ្ញុំបាទណនសីហាថ្ងៃនេះគឺមកបាទផ្ដិតយករូបភាពបាទផ្ទះនេះគឺយើងនៅតែបាទមួយថ្ងៃទៀតនេះគឺយើងបកលសោជូនចាស់ផ្ទះពុកម៉ែបងប្អូនណា បាទថ្ងៃនេះមកគល់សោណាគល់អត់តាន់បាទស្ទះជាងឈើជាងឈើកម្មកាត់លុយតាមហ្នឹងបាទតាន់ហើយឯងបាទឥឡូវគឺផ្ដិតយករូបភាពឲ្យពុកម៉ែបងប្អូនបានទស្សនាការឋាននេះនៅខាងឃុំក្បឿងរាយបាទស្រុកកញ្ជ្រៀចខេត្តព្រៃវែងពុកម៉ែបងប្អូនណាបាទថ្ងៃទី13នេះបាទឥឡូវនាំអារម្មណ៍ពុកម៉ែបងប្អូនមើលមកជុំបាទយើងនៅបាញ់ថ្នាំទ្វារពុកម៉ែបងប្អូនណាបាទខាងក្រៅខាងក្នុងឯងហើយអស់ហើយនៅតែបាញ់ថ្នាំទ្វារហើយនឹងយើងជួសជួសរងបាទរងការ៉ូតិចតួចទេបាទ គឺយើងបញ្ចប់ជូនគាត់100%ហើយផ្ទះនេះតតឹងធំហ៎ពុកម៉ែបងប្អូន7កូនឲ្យ14បាទឥត20ទៀតមានការ៉ូជាងទាំងអស់ហើយតម្លៃមកដាច់ធួពុកម៉ែបងប្អូនបាទតម្លៃសមរម្យមែនទែនតម្លៃតាបាទ37000នេះកាន់សោចូលនៅពុកម៉ែបងប្អូនហើយវ៉ាន់លើខ្ញុំទាំងអស់បាទម្ចាស់ផ្ទះបាទគុតគង់តែទឹកភ្លើងហើយលបាយដីចូលក្នុងផ្ទះទេបាទបាទហើយសសរនេះពុកម៉ែបងប្អូនណាសសរអន្ទឹមគ្នាបាទសសរនេះធំធំហ៎បាទនេះយើងឃើញញៀតជាប់គ្នាចេះបាទសភ្លោះ បាទចលិះគ្នាតែបន្តិចទេបងប្អូនហើយការ៉ូអីស្អាតហ៎បាទផ្ទះនេះគឺកាចហ្មងធំហ៎បាទស្អាតហ៎បងប្អូនអូយផ្ទះនេះ បាទហើយកញ្ចក់អីលេងម៉ូតស្អាតពុកម៉ែបងប្អូនសាប់នេះជ្រីយើងសិតតែចាប់ដោយដៃពុកម៉ែបងប្អូនណាហើយថ្នាំពណ៌វិញគឺស្រស់ស្អាតស៊ីនឹងដបូលស៊ីនឹងធម្មជាតិដីវាលតែម្ដងពុកម៉ែបងប្អូនណាបាទបាទអែមហ្មងពុកម៉ែបងប្អូនបាទតម្លៃពុកម៉ែបងប្អូនណាតែ37000នេះអត់20មានការ៉ូនជាងទាំងអស់7គុណឲ្យបាទ14ម៉ែត្រឥឡូវនាំអារម្មណ៍ពុកម៉ែបងប្អូនខាងក្នុងបាទយើងនៅតែសម្អាតទេពុកម៉ែបងប្អូនណានៅតែសម្អាតអឺជួសរងនេះអាយនេះអាយនឹងទ្វារទេថ្ងៃនេះនៅតែទ្វារអាយដល់ទេនៅតែទ្វារហើយគឺយើងសម្អាតជូនគាត់ហើយពុកម៉ែបងប្អូនណាបាទទ្វារឈើតែនេះបាទតែនេះមានបន្ទប់គេង3បន្ទប់ទឹកបន្ទប់ទឹក3ដែរបាទបដានអីគឺធំអស់ហើយទប់ទូញៀវទលាយ7 10 14ណាធំហ៎បងប្អូនណាបន្ទប់ទឹកនៅក្នុងហ្នឹងមានមួយមួយហ្មងណាអាបន្ទប់គេងទី2នេះក៏មានបន្ទប់ទឹកដែរបន្ទប់ទឹកនៅក្នុងហ្នឹងមួយមួយដែរបាទហើយបន្ទាប់មកយើងដើរចូលទៅផ្ទះបាយនេះនេះផ្ទះបាយនេះកន្លែងនេះដាក់ទូទឹកកកនេះផ្ទះបាយមានថាជាក្រានចាស់ផ្ទះគាត់ថែមលុយពុកម៉ែបងប្អូនណាកុំយកច្រឡំនេះបាទនេះនេះមានបន្ទប់ទឹកមួយទៀតម៉ែអើយបន្ទប់គេង3បន្ទប់ទឹក3បាទអញ្ចឹងគឺយើងនៅតែសម្អាតទេតែនេះមានការ៉ូជាងទាំងអស់ពុកម៉ែបងប្អូនណាឡើងទប់ទូភ្ញៀវធំទលាយពុកម៉ែបងប្អូនបដានេះម៉ូតស្អាតណាតែនេះអែមណាបាទអញ្ចឹងបងប្អូននៅខាងសាលាឃុំក្បឿងរាយបាទគឺនៅជិតសាលាឃុំដែរទេពុកម៉ែបងប្អូនណាគេហៅឃុំក្បឿងរាយស្រុកកញ្ជ្រីខេត្តព្រៃវែងបាទផ្ទះនេះយើងសាងសង់ឥត20រយៈពេលចូលចន្លោះ4ខែកន្លះទៅ5ខែពុកម៉ែបងប្អូនបាទផ្ទះនេះធំបាទអរគុណច្រើនពុកម៉ែបងប្អូនបាទបាទគោរពជំរាបសួរដល់ពុកម៉ែបងប្អូនបាទនៅក្នុងប្រព័ន្ធសង្គម TikTok និង Facebook ទាំងអស់ថ្ងៃនេះត្រូវនៅថ្ងៃទី11ពុកម៉ែបងប្អូនណាបាទខែបាទ5ឆ្នាំ2026បាទខ្ញុំបាទណនសៃហាថ្ងៃនេះគឺយើងបើកការដ្ឋាននៅខាងកញ្ចេះបាទថ្ងៃនេះគឺយើងក្រុងបលីបាទគឺ5កន្លែងបាទ5កន្លែងពុកម៉ែបងប្អូននៅកញ្ចេះនេះមួយថ្ងៃថ្ងៃហ្នឹងណាបាទហើយបន្ទាប់មកអឺបាត់ដបងមួយខាងម៉ងសៃហ៎អញ្ចឹង2ហើយហើយនៅអង្គរបរិយខេត្តតាកែវមួយទៀតអញ្ចឹង3អឺឆ្វាយតមួយទៀត4ប្រៃឈរមួយទៀត5បាទថ្ងៃនេះគឺយើងបើកការដ្ឋាន5កន្លែងពុកម៉ែបងប្អូនណាហើយឥឡូវក៏ខ្ញុំផ្ដិតយករូបភាពដើម្បីឲ្យបងប្អូនបានទស្សនាគ្រប់សកម្មភាពក្រុមជាងណនសីហាទាំងអស់បាទបាទបើពាក់ព័ន្ធជាមួយនឹងការដ្ឋាននេះដែរគឺនៅបាទជាប់ទន្លេតែម្ដងពុកម៉ែបងប្អូនណាបាទទន្លេសេកុងណាខេត្តអឺស្ទឹងត្រែងនេះទីតាំងគាត់សាងសង់យើងក្រុងបលីរួចរាល់អស់ពុកម៉ែបងប្អូនណាបាទទីតាំងរបស់គាត់បាទហើយទីទៀតឲ្យក្រុមជាងបេះឆ្វាយគឺបងអំបិលនេះជើងកញ្ចែងយើងបាទកំមុំកំមុំកូន4 5ពឹងតែចងដែកបាទពឹងតែចងដែកហើយមកអង្គូអង្គូម្នាក់ឲ្យរោងហ្នឹងអត់ខាន់ចាំមើលសំណេកមិនកើតហើយឥឡូវមានខឹមថាឥឡូវមកតាមប្តីបើយើងអត់បាំងអញ្ចឹងខឹមបានសំណេកហីហ៎មើលងាកមុខមើលមើលមើលនេះមើលឲ្យបងប្អូនអ៊ំពូមីងឃើញមុខយាយអត់បានសំណេកមុខមិនវិញមកតាមប្តីខឹមដានសំណេកប៉ុន្តែមើលរោងអត់មានរកអីបាំងទេឥឡូវហែកបាវស៊ីម៉ងបាំងអត់ដឹងទេអាគង់ឡាគេនេះទុកធ្វើពុំឯងអត់ដឹងទេណាយកសរងយកអីសរងអីយកបាំងសំណេកអីយប់យប់ហ្នឹងតាតាពើកមួយខាងនោះក៏ញាត់ដែរអត់មែនទេតាឲ្យតាទប់ទប់អឺតាពើកមួយញាត់ទាំងអស់ហ្មងតែញោចមួយខាងនោះញោញោចដែរដល់ឥឡូវសហការគ្នា3គូញោចទាំងអស់អាពុកម៉ែបងប្អូនឥឡូវមកដល់ខាងខេត្តស្ទឹងត្រែងបាទហើយមកមកពីស្រុកណាដែរបងប្អូនយើងទាំងអស់គ្នាបាទខាងបន្ទាយមានជ័យមានភះភះសឹកមកហ៎អត់ទេណាមានខ្លះអបបកូនចៅខ្ញុំនោះច្រើនណាជិត10នាក់នៅខាងរតនគិរីគាត់នៅបឹងតកួននោះអញ្ចឹងគាត់ភេសឹកមកគាត់មកធ្វើការមួយននសេហាហ្មងបាទហើយអញ្ចឹងក៏យើងបានចូលរួមជួយសង្គមជាតិយើងបានបងប្អូនយើងមកធ្វើការមួយននសេហាបានទាំងការងារបានទាំងថវិកាបាទគុតគង់ជីវភាពបាទបានជួយជាតិមាតុភូមិយើងខ្ញុំជួយជាតិមាតុភូមិដែលជួយយកមកជួយប្រជាពលរដ្ឋយើងបានជិត1000នាក់ដែរសម្រាប់អ្នកនៅធ្វើការមួយខ្ញុំបាទហើយយើងធ្វើការដោយយកមនោចេតនាបេះដូងយកផ្សារភ្ជាប់មួយពួកគាត់បាទដល់វគ្គដល់ស្នើគាត់ស្នើមកយើងបើកលុយជូនគាត់បាទត្រឹមត្រូវមិនកេងប្រវាញ់មិនកັບថ្ងៃកັບអីគេគាត់បានមួយថ្ងៃបើកឲ្យប៉ុណ្ណឹងបាទ មើលតាតាសេរីចាស់តាសេរីចាស់ធ្វើការមួយមេបានប៉ុន្មានការដ្ឋានទេតា6ហ្នឹងហើយពាក់ព័ន្ធមួយលុយកាក់មិនវិញអត់អត់អីទេដល់ទេស្រួលលុយបាទយើងបើកដាច់ដែរមិនកាក់ថ្ងៃអត់ដងខុនមិនកាក់ថ្ងៃអត់អត់ទេបាទបើថាដងខុនកាក់ថ្ងៃប្តឹងមួយមេលណោះមេការណាមិនបើកលុយឲ្យប្តឹងមួយមេធំបាទមេធំអ្នកទៅជពងមេការហ្នឹងបាទ មកទឹកខ្ចីបានចាយទៅ100000ទៅ5 10 200,000បាទកាលជំនាន់មេធ្វើទៅធ្វើការមួយគេ10ថ្ងៃចៃទៅលុយទៅ50000គេអត់ឲ្យហ្នឹងដល់ពេលដឹងដឹងតែខឹមអីហ៎លោកអើយបើយើងមកធ្វើការយើងដើម្បីយកលុយដល់ពេលមេអត់ឲ្យខ្ចីអស់អញ្ចឹងយើងធ្វើការយើងមានថ្នាក់ដឹកនាំមានថាមេមកការល្អល្អបាទយើងនឹងធ្វើការងារឲ្យបានល្អអញ្ចឹងមេនឹងព្យាយាមរកការងារបងប្អូនធ្វើតតមិនអញ្ចឹងបងប្អូនណា បាទឥឡូវគឺចង់ដែកហើយប៉ុន្មានអាណិតជាងគេអត់បានសំណេកយាយយាយខំមកតាមតាតា អត់ដឹងឥឡូវរកឲ្យបាំងខ្លួនឯងហ៎ ជាងគេតាតាទៅមិន អឺរកឥឡូវឲ្យឲ្យអង្គុនកំងអាកុងលកេឆ្ដើងឆ្ដើងបាំងធ្វើបន្ទប់ហ៎4បន្ទប់ហ៎ហើយសំណេកយើងដាក់ម៉ូគ្នាណាសំណេកចែកម៉ោងហ៎ ជើងតាំង បាទបាទ បាទជំរាបសួរទៅកាន់ពុកម៉ែបងប្អូនអរគ្នាបាទអញ្ចឹងថ្ងៃនេះថ្ងៃទី12បាទខែ5ឆ្នាំ2026ហើយនេះសកម្មភាពក្រុមការងារគាត់ចាប់ផ្ដើមកាច់ដែកបាទហើយកាលថានេះគឺយើងក្រុងពលីថ្ងៃទី14ពេលព្រឹកម៉ោង5បាទគឺម៉ោង5ព្រឹកតែម្ដងបាទថ្ងៃទី14បាទហើយឥឡូវក្រុមការងារគាត់ចាប់ផ្ដើមរៀបចំកាច់ដែកធ្វើជើងតាងបាទណាបាទ ដោយសារកម្លាំងយើងចូលមកថ្ងៃទី10ហើយយើងនៅធ្វើរោងធ្វើអីដោយសារតែនៅក្នុងបរិយភ្លើងគាត់អត់តាន់បានរៀបចំតឲ្យតែឥឡូវគាត់តឲ្យហើយហីបាទគឺពេញបឹបហើយកន្លែងនេះស្រឡះល្អបាទនោះទីតាំងកន្លែងដាក់ដែកបាទហើយខាងនេះក៏ពុតដែកបាទនេះចាប់ផ្ដើមហើយហើយកំពុងធ្វើពុំបាទហើយទីឃ្លីគាត់ទលាយអញ្ចឹងធ្វើឲ្យកន្លែងដែលយើងត្រូវរៀបចំអវ៉ាន់គឺ ដាក់កន្លែងមានជំរើសមានច្រើនបាទ ជំរើសមានច្រើននេះទីតាំងដែលគាត់ត្រូវសាងសង់បកគោគាត់បោះហើយហើយនោះបកគោបាទហើយគាត់យកប្រវែង12 6គុណ12ម៉ែត្របាទហើយកញ្ចប់នេះគឺកញ្ចប់30000ជាងបាទបងប្អូនបងប្អូនអរគ្នាបាទមកបតានៅវិញក្តៅក្តៅទៅអត់ខ្វល់មើលអត់មានអាវមានខោទេ ពាក់ព័ន្ធទៅនឹងស៊ីម៉ង់គឺគាត់នឹងដឹកចូលថ្ងៃហ្នឹងបាទនៅថ្ងៃបន្តិចបាទខ្ញុំចាំដឹកហើយបាទ បាទគោរពជំរាបសួរដល់ពុកម៉ែបងប្អូនបាទនៅក្នុងប្រព័ន្ធសង្គម TikTok និង Facebook ទាំងអស់បាទថ្ងៃនេះត្រូវនៅថ្ងៃទី11ពុកម៉ែបងប្អូនណាថ្ងៃទី11នេះគឺបើកការដ្ឋាន5កន្លែងបាទក្នុងមួយថ្ងៃគឺ5កន្លែងហើយថ្ងៃនេះគឺខ្ញុំក្រុងបាលីនៅស្ទឹងខេត្តបាទគេហៅស្ទឹងត្រែងចង់ភ្លេចខេត្តស្ទឹងត្រែងក្រុងបាលីឡៅហើយមួយទៀតឥឡូវឈានមកមើលការដ្ឋានមួយទៀតដែលក្រុងបាលីស្អែកមួយថ្ងៃទៀតមួយថ្ងៃទៀតគឺក្រុងបាលីលំឡើងទៀតបាទ ស្អែកយើងក្រុងបាលីនៅទីតាំងខាងក្រុងនេះក្រុងសង្ខេនោះទីតាំងសាងសង់នោះប៉ុន្តែកន្លែងនេះគឺយើងរៀបចំកន្លែងទលានេះគឺយើងធ្វើជើងតាំងអឺប្រភេទ612ផ្ទះ2ជាន់ណាពុកម៉ែបងប្អូនបាទតម្លៃ70000នេះពុកម៉ែបងប្អូនបាទមកដាច់កាន់សចូលនៅបាទហើយនេះគឺបាទទីតាំងកន្លែងជាងបាទកន្លែងគាត់ធ្វើដែកបាទកន្លែងសាងសង់នៅខាងនោះពុកម៉ែបងប្អូនណាទីទៀតដល់អារម្មណ៍ពុកម៉ែបងប្អូនទៅមើលកន្លែងសាងសង់ឥឡូវមើលកន្លែងជាងសិនមកខាងណាមេទុកឲ្យលុយភេទជាហើយមកមេទុកសុំមើលភេទជាមកណែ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 មេមេមេរងមើលពតស៊ីស៊ីកែធ្លាប់ដែកវាពីក្រោមឲ្យថងថងមកហ្នឹងហើយឥឡូវនាំអារម្មណ៍ពុកម៉ែបងប្អូនទៅមើលទីតាំងទាំងអស់គ្នាទីតាំងសាងសង់បាទ ណាទីតាំងសាងសង់ពុកម៉ែបងប្អូននៅខាងមុខនេះកន្លែងយើងដាក់អីវ៉ាន់កន្លែងយើងដាក់អីវ៉ាន់ធ្វើការអញ្ចឹងណាពុកម៉ែបងប្អូនដោយសារកន្លែងនោះអស់ដីពុកម៉ែបងប្អូនណានៅក្រុងកាចេះអើអឺស្ទឹងត្រែងពុកម៉ែបងប្អូននៅក្រុងស្ទឹងស្ទឹងត្រែងតែម្ដងបាទថ្ងៃទីបាទ10បាទ10អឺ11បាទខែ5នេះនេះទីតាំងសាងសង់ពុកម៉ែបងប្អូនណានៅក្រុងតែម្ដងពុកម៉ែបងប្អូនបាទនេះទីតាំងសាងសង់ជាអៀតដែរពុកម៉ែបងប្អូនផ្ទះគាត់មានតាដីតា8ម៉ែត្រទេបាទអញ្ចឹងយើងធ្វើផ្ទះ6ម៉ែត្រទៅគឺយើងអស់ដីតែម្ដងពុកម៉ែបងប្អូនណានេះទីតាំងដែលត្រូវសាងសង់ពុកម៉ែបងប្អូនណាគឺយើងខួងគ្រឹះតែតមួយទីតាំងកន្លែងនេះគឺយើងខួងគ្រឹះពុកម៉ែបងប្អូនណាបាទយើងខួងគ្រឹះបាទខួងគ្រឹះដោយសារវាមានផ្ទះអែបអែបហ្នឹងមានផ្ទះថ្មគេដែរអញ្ចឹងបាទហើយអញ្ចឹងមួយជាហៀងនេះមានផ្ទះថ្មអញ្ចឹងយើងត្រូវការខួងបាទមុខខ្សែបដោយបាទ6ម៉ែត្រដើម្បីទ្រប្លង់សេមួយស្លឹកផ្ទះនេះ6 12 2ជាន់ពុកម៉ែបងប្អូនណាហើយអញ្ចឹងពុកម៉ែបងប្អូននៅខាងស្ទឹងត្រែងខេត្តស្ទឹងត្រែងពុកម៉ែបងប្អូនចង់សាងសង់អាចមកមើលដល់ទីតាំងបានដោយសារក្រុមជាងននសីហាថ្ងៃនេះគឺបើកការដ្ឋានថ្មីបាទនៅខាងខេត្តស្ទឹងត្រែងដែរហើយឥឡូវគឺខ្ញុំមកមើលការដ្ឋានបាទដែលត្រូវខុងបលីស្អែកបាទរៀបចំតារាងខួងគ្រឹះពុកម៉ែបងប្អូនណា បាទលោកអ៊ំពីសួរលោកអ៊ំឡើយខុងបលីនោះហើយទៀតដល់ផ្ទះអ៊ំហ៎ អ៊ំចាស់ផ្ទះអឺដីលោកអ៊ំដូចជា8អ៊ំណា7 7ធ្វើផ្ទះ6អញ្ចឹងគឺធ្វើឲ្យអស់ដីតែម្ដងផ្ទះនេះបាទប្រភេទវិឡា2ជាន់ពុកម៉ែបងប្អូនបាទក្រុងបលីស្អែកអ៊ំអ៊ំក្រុងបលីមកម៉ានលោកម៉ោង3ហ៎អូ3រសៀល OK លឿន បងបលតែស៊ីឆ្វាយមួយមើលការដ្ឋានថ្មីហើយមើលបាទអ្នកដើរគឺចាប់ដើមម៉ែមឲ្យពោតទៀតហើយបាទគឺមិនយូរទេទៀតញាត់សាច់ដូចគោហ្នឹងហើយកាលនេះ ទៀតដូចបងនេះ ភះ ដូចអីមានហ៎មានហើមម្ល៉េះហើម អីមានស៊ីច្រើនហើយចុះសក់មិនកញ្ញាញ់ចឹងធ្វើការមេជេពេកឲ្យសក់កញ្ញាញ់ហ៎ អត់ទេ ហ៎អាមេជេពេកហ៎សង្ស័យមេជេពេកមេកញ្ញាញ់សក់ហ្នឹងណាត់ คนមិនបើសក់កញ្ញាញ់ហ្នឹង បង្គន់សក់ដូចដូចយកថ្នាំលាបផ្ទះទៅរលាបទៀត អាចចាំបាត់តាមលាបផ្ទះមេនិយាយលេងពុកម៉ែបងប្អូនហើយមើលមកធ្វើការមួយមេមេភ័យមើលធ្វើការមួយមេបានឆ្នាំហើយអងខុន ចូល3ឆ្នាំជាងមែន 3ឆ្នាំជាងហើយ បាទ ហើយ3ឆ្នាំជាងមើលសល់អីខ្លះហើយរៀបរាប់ប្រាប់អ៊ំពូមីងមក សល់ទុនត្រាមួយជីមែន ហើយទៀតសមិទ្ធផលដូចច្រើនដែរសល់គូសំហ្នឹង ចាប់ដើមធ្វើផ្ទះ ធ្វើផ្ទះបាទ មកមានអីត្រូវលាក់បាំងឯងមេសួរនិយាយមកយើងមិនមែនអួតទេនេះយើងបង្ហាញពីសមិទ្ធផលមកធ្វើមួយមេហ៎ បាទ ហើយចឹងយើងដូចជាសល់សល់ជៀនសល់ខ្សែកអីអត់ សល់ទុកក្នុងឡានមែន សល់ទុកឲ្យខាងអឺប្រពន្ធកូនហើយអឺសល់លុយលុយធ្វើធ្វើផ្ទះហ្មងទំហំហ្មងដល់ធ្វើផ្ទះធ្វើផ្ទះខ្លួនឯងណា 6 15មែន 6 15 1 15ឥឡូវអឺចាប់ផ្ដើមឡើងគ្រឹះក្បាត់ឯង ចាក់ក្បាត់ក្នុង ចាក់ក្បាត់ឲ្យយើងធ្វើបដាបដាជាងថ្ងៃណាយើងរៀងធ្វើការងារយើងដាក់ជាងទៅកូនចៅជួយខ្លះអញ្ចឹងនងខុនគឺធ្វើផ្ទះខ្លួនឯងវិឡាទឿបន្ទប់គេងហ្មង ទុកគេង3 3បន្ទប់ទឹកមួយ ទុកទូភ្ញៀវបាទទុកទឹកផ្ទះបាទ អូមែនមកកាផ្លេហើយអឺយើងមកកូនចៅធ្វើផ្ទះមុនដែរលោកនោះហ៊ុនរ៉ាមនោះហ៊ុនរ៉ាគឺលលើបឡងហ្មងធំមកប្រហែលបងប្អូនណាចាឡានហ្នឹងហើយអញ្ចឹងសមិទ្ធផល3ឆ្នាំហើយពាក់ព័ន្ធមិនដែរធ្វើការមួយមេ សប្បាយចិត្តមែនបានមាននិស័យបានរួមការងារមេកូនចៅសប្បាយចិត្ត មកចិត្ត បាទមេមានការងារឲ្យកូនចៅធ្វើបន្តបាទអត់ដែរដាច់ ណាហើយមេមិនវិញដែរអឺអត្តចរិតមេកាចអីក៏ឆ្លូត មេនិយាយទៅអឺត្រូវកាច់កាច់ដែរក៏កាច់ក្នុងលក្ខណៈការងារ កាចកាចដែរ បាទដើម្បីវិន័យការងាររឹងការងារអញ្ចឹងណាមេ ហ្នឹងហើយអញ្ចឹងឡូវ OK ឥឡូវមានពាក្យពេចន៍អីផ្ដាំផ្ញើទៅខាងមេកាមេកាដែលគាត់ពឹងអាឡើងឡើងមកក្រោយក្រោយមានពាក្យពេចន៍អីដើម្បីទៅពួកគាត់មកធ្វើរួមការងារមួយមេធំណា មេមេការទាំងអស់ ព្រោះយើងយើងជាបុរាបុគ្គលមួយដែលដែលចាស់កំណត់ចាស់ឆ្នាំចាស់ខែយ៉ាងគេអញ្ចឹងណាអញ្ចឹងមានពាក្យពេចន៍អីដែលគាត់ពឹងមកក្រោយមួយឆ្នាំពីរឆ្នាំនេះ បញ្ហាការងារទាំងអស់ដែលមេគាត់ដាក់ឲ្យយើងធ្វើគាត់ទុកចិត្តយើងអញ្ចឹងយើងត្រូវខំផ្ដោតទៅលើការងារដែលគាត់ដាក់ឲ្យធ្វើហ្នឹងគឺយើងខំប្រឹងធ្វើឲ្យភ្ញៀវសប្បាយចិត្ត កុំឲ្យភ្ញៀវគាត់មិនសប្បាយចិត្តអញ្ចឹងមេធ្វើឲ្យផ្ទះភ្ញៀវឲ្យល្អ OK មកទៀតមក ដោយក្តីស្រឡាញ់យើងមើលឃើញចំណុចណាដែលมันទៅស្អាតគេថាកូនចៅគាត់គាត់ប្រាប់អីគាត់ធ្វើប៉ុន្តែគាត់មិនបាន100%អញ្ចឹងយើងជាមេការយើងក៏មើលនឹងភ្នែកពេលដែលយើងចុះតាមការដ្ឋានយើងឃើញយើងត្រូវធ្វើធ្វើដែរ OK OK យើងសូមកាន់ខ្លួនថាយើងជាមេពេកអញ្ចឹង ព្រោះយើងមានឈួរបជាដែលយើងបជាយើងបង្ហាញ បាទ បានន័យថាយើងផាត់បង្ហាញហើយយើងធ្វើផ្សំទាំងអស់ បាទ ហើយចឹងរាល់មេការទាំងអស់គឺអត់ឈួរមើលទេបាទសម្រាប់ក្រុមជាងណនសេ51គឺខ្ញុំផ្ដាំក្នុងវីដេអូនេះមេការគឺអត់ឈួរបជាដាច់ខាតគឺប្រាប់ការងារកូនចៅឲ្យមានធ្វើហើយគឺចាប់ដើមអនុវត្តបាទជាមួយនឹងកូនចៅបាទហើយមកមានពាក្យពេចន៍អីបញ្ចប់វីដេអូមេ ទីចុងក្រោយមានសូមអរគុណមេជូនពរមេទទួលបានគម្រោងថ្មីថ្មីៗនឹងអតិថិជនល្អបន្តរហូត បាទអរគុណច្រើន Yeah. तिमी नजिक आउँदा बढ्छ मेरो धड्कन, हावा पनि रोकिन्छ, सुन्छ मेरो कदम। जाउँ हिँड लन्डन घुम्नलाई पल्टन, हामी जता पुग्छौँ त्यतै बनाउँछौ किङडम।